អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីឪពុកម្ដាយទាំងអស់សូមប្រយ័ត្នតើបជលរៀនបានមួយថ្ងៃមានក្រុមចោលលក្ខណៈពូចលបួងសាសាឡាដោះយកគ្រឿងអលង្ការចារឿងនេះពិតជាល្បីខ្លាំងមែនទែនឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា កាលពីពេលថ្មីថ្មីនេះមានការចែកចាយនៅលើបណ្ដាញសង្គម Facebook តេតងនឹងករណីស្ត្រីម្នាក់រួមទាំងកូនស្រីបានធ្វើសកម្មភាពដាក់ថ្នាំលបួងយកគ្រឿងអលង្ការរបស់ក្មេងស្រីសិស្សសាលាម្នាក់ទៀតហើយកិច្ចខ្លួនបាត់តែម្ដងយោងតាមការបញ្ជាក់នៅលើគណនីFacebook មួយមានឈ្មោះថាមារយុទ្ធម៉ៅបានឲ្យដឹងថាសូមប្រុងប្រយ័ត្ន តើបជលរៀនបានមួយថ្ងៃមានក្រុមចោលលក្ខណៈពូចបានដាក់ថ្នាំប្អូនស្រីរបស់ខ្ញុំលបួងយកគ្រឿងអលង្ការនៅសាលាបឋមសិក្សាឫស្សីកែវធ្លាប់តែឃើញម្ដាយណែនាំកូនទៅរកផ្លូវល្អតែម្ដាយនេះនាំកូនធ្វើជាចោលសូមអាណាព្យាបាលគ្រប់រូបមេត្តាប្រុងប្រយ័ត្នពិសេសកុំឲ្យគាត់ពាក់គ្រឿងអលង្ការទៅឲ្យសោះនេះជាការ ធ្វើប្រហែសរបស់ពួកខ្ញុំដែរមិនបានដោះទុករួមមានធរៈចុះទៅខេត្តទៅមិនបានយកចិត្តទុកដាក់ចាសូមប្រយ័ត្នផងបងប្អូនកូនកូនដែលចូលរៀនកុំពាក់គ្រឿងអលង្ការអុយខ្លាចក្រែងមានរឿងហេតុកើតឡើងដោយរឿងនេះអញ្ចឹងសំណាងហើយគ្រាន់តែយកគ្រឿងអលង្ការប្រសិនបើធ្វើបាបរាងកាយគេទៀតនោះមិនដឹងថាបែបណានោះទេបងប្អូន ព័ត៌មាននេះកំពុងតែល្បីចែកចាយពេញបណ្ដាញសង្គម Facebook ជាការក្រើនរំលឹកដល់បងប្អូនទាំងអស់គ្នាដែលមានកូនរៀងតូចតូចទើបតែចូលរៀននោះគួរតែមានការប្រុងប្រយ័ត្នចំពោះករណីមួយនេះចោលសម័យឥឡូវវាលួចគ្រប់រូបភាពទាំងអស់បងប្អូនមិនលើកលែងសូម្បីតែកូនក្មេងៗចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ ឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹងអនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទូចសុននិចថានឹកទឹកដីអង្គរថ្ងៃណាមួយនឹងមកលេងមេត្តភូមិតារាចម្រៀងទូចសុននិចដែលរងគ្រោះដោយការបាញ់ប្រហារហើយសពថ្ងៃស្ថិតក្នុងពិការភាពនិងកំពុងរស់នៅទឹកដីសហរដ្ឋអាមេរិកនោះបានទំលាយពីអារម្មណ៍ពិតរបស់នាងថានាង នឹករលឹកទឹកដីអង្គរដែនដីស្វណ្ណភូមិខ្មែរដែលជាមេត្តភូមិរបស់នាងជានិញហើយនាងរំពឹងថាថ្ងៃណាមួយនឹងវិលមកមេត្តភូមិវិញហើយនឹងទៅកំសាន្តនៅរមណីយដ្ឋានអង្គរដែលនាងមានការស្ញប់ស្ញែងនិងមានមោទនភាពជាខ្លាំងណាស់ចំពោះសំណងប្រាសាទបុរាណដ៏អច្ឆរិយៈរបស់ដូនតាខ្មែរនៅថ្ងៃទី7ខែមករាឆ្នាំ2020កញ្ញាទូចសុននិញបានបង្ហោះរូបថតអនុស្សាវរីយ៍ កាលពីជិត20ឆ្នាំមុនដែលនាងបានទៅច្រៀងសម្ដែងការប្រគំតន្ត្រីនៅខេត្តសៀមរាបហើយនាងនិងក្រុមគ្រួសារបានឆ្លៀតដើរទស្សនាកំសាន្តនៅប្រាសាទបុរាណខ្មែរនាទឹកដីអង្គរក្នុងបណ្ដាញសង្គម Facebook របស់នាងជាមួយនឹងសំណេរថារូបថតអនុស្សាវរីយ៍កាលពីឆ្នាំ2007ពេលដែលនាងខ្ញុំទៅខនសឺតនៅខេត្តសៀមរាបហើយឆ្លៀតពេល ជាមួយក្រុមគ្រួសារខ្ញុំមានលោកប៉ាអ្នកម៉ាក់ប្អូនប្រុសនិងនាងខ្ញុំបានទៅទស្សនាកំសាន្តនៅតាមប្រាសាទបុរាណដ៏អច្ឆរិយៈដែលជាកេរដំណែលរបស់បុព្វបុរសខ្មែរយើងបន្សល់ទុកឲ្យកូនខ្មែរជំនាន់ក្រោយការពារថែរក្សាជាដួងព្រលឹងជាតិនាងខ្ញុំមានការស្ញប់ស្ញែងនិងមានមោទនភាពខ្លាំងណាស់ចំពោះសំណងប្រាសាទបុរាណដ៏អច្ឆរិយៈរបស់ដូនតាខ្មែរ នាងខ្ញុំស្រឡាញ់នឹងនឹករលឹកទៅដល់ទឹកដីសុវណ្ណភូមិខ្មែរជានិច្ចហើយថ្ងៃណាមួយនាងខ្ញុំនឹងទៅគោរពសក្ការៈនិងបានដើរទស្សនានៅតាមប្រាសាទបុរាណដ៏អច្ឆរិយៈដែលជាកេរដំណែលរបស់បុព្វបុរសខ្មែរយើងវិញទៀតជាក់ជាមិនខានគួររំលឹកថាតារាចម្រៀងអភ័ព្វកញ្ញាទូចសុននិចត្រូវបានខ្មាន់កំភ្លើងបាញ់ប្រហារកាលពីថ្ងៃទី21តុលាឆ្នាំ2003នៅមុខហាងលក់ផ្កាមួយកន្លែងស្ថិតនៅផ្លូវមនីរិនខាងកើតផ្សារដើមកោរាជ
ចំណែករូបនាងត្រូវបានបញ្ជូនទៅព្យាបាលបន្តនៅប្រទេសថៃនិងបន្តទៅសហរដ្ឋអាមេរិករហូតមកដល់សពថ្ងៃនេះចំពោះស្ថានភាពរបស់ទូចសុនិចមកដល់សពថ្ងៃនេះទោះបីនាងបានរស់រានមានជីវិតពីការបាញ់ប្រហារពីខ្មាំងកំភ្លើងដល់ឃោឃៅនោះក៏ដោយតែបច្ចុប្បន្ននាងនៅតែស្ថិតក្នុងពិការភាពមួយកំណត់ខ្លួនមិនខុសពីតារាចម្រៀងរងគ្រោះដោយការបាញ់ប្រហារមួយរូបទៀតគឺកញ្ញាពៅបញ្ញាពេជ្រនោះទេ
đói nơi tài lời rồi tài rốn mình ai đợi bàn nơi lời tài nếng nơi tài ai chơi bán giang bị đuổi đội đầm còn tới chắp hot bản tình tú chơi giang nà chốn nô rum chết không ai tu tới tiền nơi khnóng prate nâng cao prate chơi bị sách nẹn đi dùng quan tró tất đom xâm lê rồi bỏ đất đà ra trong riêng bao nhiêu vòn ăn đất sạch trái trái à sao sạch không ai rụp ní tay buông xuống đòi vật thổ xạ sấn nề nề khnóng lố chui ở nếng bàn chơi sạch bới đội đầm lăng quỳnh hơi sang không thá nề thằng ngày nào muối nếng nâng ảnh lần chơi riêng xâm đầy lời chá đội muốn chín năm pi pon bấy chia mình khan cha hơi tệ tôn nâng pormeni đá có sùng mình chọn tại trâm này sùng chạy subscribe nâng rụp cận đắng nâng bầy từ bán pormen thay chia bàn tỏ tiền sùng a cún sùng cơ rụp lìa.